ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបង្ហាញនៅវីដេអូមួយគឺ design នៅរុកសាក់អស់មួយដៃហើយរុកនេះខ្ញុំកំពុងតែ prehend គូរុកសាក់តែម្ដងឲ្យជូនបងប្រុសបងគាត់ស្រឡាញ់យូរហើយពីខែមុនគាត់មកដែរតែមិនបានណាត់មុនក៏អង្គុយចាំរហូតដល់ម៉ោង9យប់ហើយក៏មិនបានសាក់ក៏បានដាក់លិតអតិថិក្រោយអាសាក់បងដាក់អត្តក្រោយសាក់បាយគេកូនខ្ញុំមកលេងកូនខ្ញុំមកលេងហើយមិនបានសាក់ដល់ពេលកូននោះដេញទៅវិញខ្ញុំខលហៅគាត់មកសាក់គាត់ថាអស់លុយហើយបងចាំបើកលុយដល់ពេលថ្ងៃបើកថ្ងៃបើកលុយបាយគេភ្លើងគប់ភ្លើងអត់មានគេស្នីក៏បានវិជាពេលមកដល់អត្តនេះក៏បានថ្ងៃនេះក៏បានមកសាក់តែម្ដងហើយសាក់នេះគឺខ្ញុំមកគាត់ស្រឡាញ់រូបកាខ្ញុំក៏ free hand ទឹកខ្ជិលពពកដល់ពេលយើង free hand គូបានប៉ុណ្ណឹងហើយក៏យើងសួរអូនថាស្រឡាញ់អ្នកក្បាច់នេះអត់នេះត្រង់ដែរក្បាច់ដើរថ្មីទេដើរថ្មីហើយលេខក្រោយមានអាកាសឬមានថៃកាថៃអីហ្នឹងយើងមកឡើងពណ៌ឲ្យស្អាតឥឡូវជាងជាងមុំសង្ហាជាងមុខនេះមុខសង្ហាមែនអូមែនណាអេមែនសង្ហាកំបានចាប់ប្រាំសាក់ហើយពូអ៊ីអ៊ីមិនមែនចាយមើលការងារណាដើរថ្មីអូអីមិនអូនមិនឈឺអញ្ចឹងបងឈឺអីទើបតែដាក់ថ្នាំស្ពឹកអស់ឯម៉ោងយើងថាតែមកគឺរួចថ្នាំស្ពឹកថែបានហើយបើរៀងការងារយើងហើយទៅពេលហើយវាចេញមកជាសភាពបែបណេះបងប្អូនណាបងប្អូនដែលមានចំណាប់អារម្មណ៍ស្រឡាញ់ការចាក់សាក់សរបាក់សាក់យ័ន្តសាក់រូបសម័យសាក់រូបបែបនេះគឺដើរថ្នេរបែបនេះអាចឆាប់សួរតម្លៃបានទីតាំងនៅមេដាសាបងពុតបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត